សួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំកក្កដាថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកព័ត៌មានអំពីឧក្រិដ្ឋកម្មតាមអ៊ីនធឺណិតឬ Cyber Crime ដែលកើតឡើងថ្មីៗនេះនៅសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះ FBI បានចាប់ខ្លួនលោក Malone Lam អាយុ20ឆ្នាំជាជនជាតិសិង្ហបុរីជាមួយនឹងគ្នាគាត់ម្នាក់ទៀតឈ្មោះ Jeandiel Serrano អាយុ21ឆ្នាំនៅទីក្រុង Los Angeles សហរដ្ឋអាមេរិកដែលចាប់ប្រកាន់ពួកគេទាំងពីរពីបទលួចរូបិយប័ណ្ណគ្រីបតូឬក៏ cryptocurrency ដែលបានប្រព្រឹត្តឡើងនៅក្នុងអំឡុងខែសីហាឆ្នាំ2024ពួកគេទាំងពីរបានលួច Bitcoin ច្រើនជាង 4,100 Bitcoin ដែលគិតជាទឹកប្រាក់ប្រហែលជា230លានដុល្លារអាមេរិកពួកគេបានធ្វើការឆបោកជនរងគ្រោះតាមវិធីបោកប្រាស់បែបវិស្វកម្មសង្គមឬក៏ Social Engineering ដោយបន្លំខ្លួនជាបុគ្គលិក Support ផ្នែករបស់ក្រុមហ៊ុន Google ពួកគេបានឲ្យជនរងគ្រោះធ្វើការផ្លាស់ប្ដូរព័ត៌មានសុវត្ថិភាពនៅក្នុងកាបូបលុយគ្រីបតូឬក៏ Crypto Wallet របស់ខ្លួនដោយធ្វើការកំណត់ឡើងវិញនៅការផ្ទៀងផ្ទាត់ពីកត្តាដែលយើងហៅថា Two Factor Authentication ឬក៏ 2FAបន្តមកពួកគេបានធ្វើការ access ចូលទៅក្នុងកាបូបលុយគ្រីបតូរបស់ជនរងគ្រោះរួចធ្វើការផ្ទេរចេញខ្ញុំធ្វើការចែករំលែកព័ត៌មាននេះទៅបងប្អូនទាំងអស់គ្នាគឺដោយសារតែបងប្អូនយើងជាច្រើននៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះបាននឹងកំពុងប្រើប្រាស់ប្រព័ន្ធធនាគារតាមរយៈប្រព័ន្ធ Digital ជាពិសេសគឺយើងប្រើប្រាស់តាមរយៈទូរស័ព្ទដៃដូច្នេះសូមបងប្អូនធ្វើការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះសុវត្ថិភាពព័ត៌មានរបស់ខ្លួនសូមកុំធ្វើការចែករំលែកលេខសម្ងាត់គណនីធនាគាររបស់បងប្អូនឬព័ត៌មានផ្សេងផ្សេងទៀតដែលទាក់ទងទៅនឹងគណនីធនាគាររបស់បងប្អូនទៅអ្នកដទៃប្រសិនបើមាននរណាម្នាក់អះអាងថាខ្លួនជាបុគ្គលធនាគាររួចស្នើឲ្យបងប្អូនធ្វើការផ្លាស់ប្ដូរលេខសម្ងាត់ឬព័ត៌មានណាមួយនៅក្នុងគណនីធនាគាររបស់បងប្អូនសូមបងប្អូនកុំធ្វើតាមការស្នើសុំរបស់ពួកគេពីព្រោះនេះគឺជាការបោកប្រាស់តែប៉ុណ្ណោះបងប្អូនត្រូវចងចាំថាធនាគារមិនមានគោលការណ៍ឲ្យបុគ្គលរបស់ខ្លួនតាក់ទងទៅអតិថិជនដើម្បីធ្វើការផ្លាស់ប្ដូរព័ត៌មានណាមួយឡើយខ្ញុំសង្ឃឹមថាការចែករំលែកមួយនេះនឹងផ្ដល់ជាប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាសម្រាប់ល្អជួបគ្នានៅវីដេអូក្រោយ